យើងខ្ញុំជាក្រុមសមាជិកនៃបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុ ខែមករាគ្រិស្តសករាឆ្នាំ 2567 ទី1ផ្ដោតអំពីនយោបាយការបរទេសរបស់យួនប្រទេសវៀតណាមបាត់បានលឿនដើម្បីការពារប្រយោជន៍ប្រជាជាតិយួននៃប្រទេសវៀតណាមដែលបកកាន់អំណាចខ្មែរគាត់បីភ្នាក់រលឹកនិងដឹងខ្លួនលោកអនុបណ្ឌិតសេងសុភ័ណ្ឌមានព័ត៌មានថ្មីៗវិភាគជំនឿជាទីសន្តិទី2ស្ដីអំពីទ្រឹស្ដីនៃធរប្រពុតសាសនាសម្រាប់ជួយឲ្យមានដឹកនាំខ្មែរប្រតិបត្តិតាមប្រកបដោយគតិបណ្ឌិតនិងគុណធម៌តបចំពោះស្ថានភាពនយោបាយពិភពលោកដែលប្រែប្រួលពីរ
ដែលបានជួយដល់ប្រជាជាតិខ្មែរដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះទៅតាមលំដាប់ដោយមេត្រី ចាប់ដំណើរកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះនាងខ្ញុំសោមាសូមជូនខំសារទស្សនាទៅតាមលំដាប់ដូចតទៅប្រធានសមាគមពង្រឹងសេដ្ឋកិច្ចការប្រព័ន្ធនិងជាមន្ត្រីគណៈបក្សសង្គ្រោះជាតិលោកលឹមពុទ្ធីត្រូវបានដោះលែងឲ្យមានសេរីភាពវិញហើយកាលពីថ្ងៃសៅរ៍ទី14ខែមករាឆ្នាំ2017ប៉ុន្តែពីស្លាវធរសម្រាប់ដោះលែងម្ដងអសន្នកាលពីព្រឹកថ្ងៃទី13ខែមករា ខ្ញុំគិតថាសង្កាដោះលែងខ្ញុំនៅសៅគុំនេះវាជាពលរឿងយុតិធម៌មួយសម្រាប់ខ្ញុំហើយខ្ញុំជឿជាក់ថាតុលាការខេត្តបន្ទាយមានជ័យនិងស្វែងរកភាពពិតថាខ្ញុំពិតជាមិនបានប្រព្រឹត្តបទល្មើសបុកម្នេញអន្តរវិញ្ញាណទេគឺឡានរបស់ខ្ញុំខ្ញុំបានដោះលែងអស់ហើយហើយឡានមិនបានវិលកង់ទេហើយគាត់ដួលរត់ដោយសារតែប្រហែលជាខ្យល់គួរខ្ញុំគិតថាអញ្ចឹងប៉ុន្តែចំណែកសាក់សីថាមែនទេគាត់ធ្វើពុតជាដួលខ្ញុំអត់ដឹ
hay có khi mặt khăn ấy đây hay nhầm nhưng chú rùm tam như bao bà hạ bà thét đập bây tình chọc được đi hay nhưng không chi chết nhầm một mòn chụp phục là ca nhưng thôi ca lực lên ca cho bật căn mà lờ rụp khiêm bát nó phê gặp lấy thằng mình bạn Mình có biết khi mà trên cái con này kia tới khi mà mình có phải chỉ là ai từ kia hay là phụ khi sụt môn rung đọc rút hay nâng là thay nhầm nó quân trong cuộc ông ca dùng cung tỷ phân và đôi chìa ở nhà thua và đôi chìa đục áp bà trong quay phép để còn bằng chú thay đứng này hay là mối tiết khi xung thay mà quân phòng này trong cuộc sở mà chức và thiên dạ chít ở nông dạ chít đang là cái Man City quay phép resort nâng cam co thích kế kèo con càng cam co ok và đôi chìa chiều co nâng nẹ rộng một tố đục để còn bàn chư trả hà trong cuộc เรื่องระบบยังนี่คือเข้มกระจุกคนไทยมาคุ้มผูกพันโปรตีนสมาคมปองเริงสเต็กไก่กราบปอบป้อนประจำกรงปอยไปโลปตีบานรองการจับรองการถาบานบางรถยนต์บกโลกเรสในไตรเชียงวิสัตเนรองโปนโกบาลอันตาประวัติประจำจอดฟีอันราชีปอยไปการปิดไงตีหมอกไพปีขัดฟูชนาปีปอนดับประมวยการในนี้น้อมเอาลูกเดินปตีจบคมในขนมปุ่นตะเนียเกียขัดบันตีมินใจอริยะเปิลจิจารันไง ในอังกฤษการเมืองจำนวนโยธาการดัชเลงหลบดันปุถีเอาเมื่อไรเพียบบรรดาหมอกปีจรณาเนี่ยปราบปรามในสังคม Facebook นั่งมวยภายในเทศกาลตาวาระบบประเจี๊ยบรอดได้บานริกุลพร้อมเครื่องเตลเลอร์จำนวนการระบบตุลาการนั่งสมัติใกล้แต่บานจับประกันไต่จนได้ใจจอดรูปนุ
ដោយអង្គភាពអតីតធរចាប់តាំងពីលោកលឹមពុទ្ធីត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅលើបណ្ដាញសង្គមFacebookបានបង្ហោះឃ្លីបវីដេអូហេតុការណ៍នោះយ៉ាងភ្លុកទឹកភ្លុកដីដោយបង្ហាញយោបល់ថាក្នុងឧបទ្វេហេតុនោះមន្ត្រីច្រកទ្វារព្រំដែនសហបួនជើងពិសិដ្ឋបានធ្វើពុតជាត្រូវឡានបុកឲ្យរងរបួសដើម្បីយកលេសចាប់មន្ត្រីសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលចេះតែការពារផលប្រយោជន៍កម្មករនៅតំបន់នោះ แต่ต้องนั่งการในดีได้เนี่ยวิพีสังคมบานเหลือกลางท่าการดอกเล่นหลุดเดินปุถีนี้คือดำใบเตียงประชีพปริเพียกระดาษปะการอำนาจขณะการบอชนาคมสังกัดกันแต่ชัดโจมดอลวัดเชี่ยวเซียมันเชี่ยสำเร็จเนี่ยเชี่ยนิยม លោកយុវរដ្ឋមន្ត្រីហ៊ុនសែនបានណែនាំអ្នកសារព័ត៌មានអបសុបស្រាយតែដំណឹងពិតដើម្បីប្រជាប្រិយភាពស្ថាប័នរបស់ខ្លួនក្នុងជាផ្នែកមួយនៃការចូលរួមអភិវឌ្ឍសង្គមតាមរយៈឲ្យមានដឹកនាំយកដំណឹងទាំងនោះទៅធ្វើការពិចារណារកដំណោះស្រាយនៅក្នុងពិធីជួបជាមួយនឹងអ្នកសារព័ត៌មានកាលពីល្ងាចថ្ងៃសៅរ៍លោកយុវរដ្ឋមន្ត្រីហ៊ុនសែនលើកឡើងថាព័ត៌មានពិត ត្រឹមត្រូវមានសារៈសំខាន់ក្នុងការផ្តល់ដំណឹងឲ្យមហាជនបានដឹងនិងឲ្យមានដឹកនាំយកទៅពិចារណាលើដំណឹងដែលបានផ្សព្វផ្សាយទាំងនោះនៅក្នុងពិធីនោះលោកនាយករដ្ឋមន្ត្រីក៏បានរិះគន់ដល់អ្នកអត្ថាធិប្បាយព័ត៌មានតាមវិទ្យុនិងទូរទស្សន៍មួយចំនួនថាបានអត្ថាធិប្បាយលើសទៅពីរបស់ខ្លួនធ្វើឲ្យប៉ះពាល់ដល់អំណាចផ្សេងៗដូចជាស្ថាប័នតុលាការជាដើម ទូយ៉ាងណានៅក្នុងពិធីនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីព័ត៌មានឯករាជ្យឬមិនឯករាជ្យនោះទេខណៈអ្នកជំនាញមួយចំនួនលើកឡើងថាបណ្ដាញព័ត៌មានមួយចំនួននៅពេលបច្ចុប្បន្នកំពុងទទួលរងឥទ្ធិពលពីគណៈបកនយោបាយដែលនាំឲ្យស្ថាប័ននោះមិនហ៊ានសារព័ត៌មានដែលជាទុកវេទនារបស់ប្រជាពលរដ្ឋបច្ចុប្បន្នលោកហ៊ុនសែនក៏បានធ្លាប់រិះគន់មន្ត្រីព័ត៌មានរបស់លោកថាមិនបានផ្ដល់ព័ត៌មានពិតឲ្យលោកដឹ
lên trên rồng cua. មន្ត្រីពន្ធដារកម្ពុជាចុះត្រួតពិនិត្យទៅលើយានយន្តនិងយានជំនិះគ្រប់ប្រភេទចាប់ពីសប្តាហ៍ក្រោយនេះដើម្បីផាកវិន័យចំពោះរថយន្តទាំងឡាយដែលខកខានមិនបានបំពេញកាតព្វកិច្ចបងពន្ធមន្ត្រីថ្មត់ការប្រមូលពន្ធលើមធ្យោបាយដឹកជញ្ជូនទាំងអស់ត្រូវបានបិទបញ្ចប់ជាផ្លូវការកាលពីចុងខែវិច្ឆិកាឆ្នាំ2006ហើយបន្តមកអគ្គនាយកដ្ឋានពន្ធដារនឹងត្រូវចុះពិនិត្យនិងផាកវិន័យយានយន្តដែលមិនបានបង់ពន្ធជូនប្រជាពលរ
ខ្ញុំមកពីខេត្តកណ្ដាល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 ខ្ញុំមកពីខេត្តកណ
ព័ត៌មានប្រចាំថ្ងៃដែលលោកអ្នកនាងកំពុងស្ដាប់នេះចាប់តែត្រឹមនេះប៉ុន្តែយើងខ្ញុំនឹងមានបទយកាទីទៀតដែលនឹងសាជូនពីពេលបន្តិចទៀតនេះក្បត់ជាតិគឺជាខ្មែរប្រុសស្រីទាំងឡាយណាដែលមានអំណាចបើកដៃឲ្យនិគមជនបរទេសចូលមករស់នៅពីពេញកម្ពុជា មានការសង្កេតឃើញថាមេដឹកនាំយួនអ្នកនយោបាយយួនគ្រប់ជំនាន់បានធ្វើការផ្លាស់ប្តូរយុទ្ធសាស្ត្រថ្មីៗដើម្បីបានស្របទៅតាមស្ថានភាពនយោបាយទាំងក្នុងតំបន់និងអន្តរជាតិគឺគេធ្វើយ៉ាងណាកុំឲ្យបរាជ័យក្នុងការបន្តអនុវត្តគោលនយោបាយនៃបុព្វបុរសយួនដើម្បីពង្រីកទឹកដីវៀតណាមជាបន្តបន្តប្រហូតមកដល់បច្ចុប្បន្នមានជាអត្រាប្រទេសចម្ប៉ាត្រូវបានយួនលេបយកបានទាំងស្រុងបាត់ពីផែនទីពិភពលោកចំណែកដែនដីកម្ពុជាក្រោមដែលជាទ
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់ខ្មែរនៅតែមិនភ្ញាក់ខ្លួនមិនចេះអង្កេតនិងសិក្សាឲ្យបានម៉ត់ចត់អំពីប្រវត្តិសាស្ត្រនៃនយោបាយការបរទេសនិងវិធីទឹកដីរបស់យួនប្រទេសវៀតណាម ចាំចម្លើយពុស្ដាវិភាកលំអិតជូនដោយលោកអនុបណ្ឌិតសេងសុផាន់ដែលជាបេក្ខជនបណ្ឌិតផ្នែកវិទ្យាសាស្ត្រនយោបាយនៅប្រទេសកាណាដាមានខ្លឹមសារពុស្ដាដូចតទៅនេះវិទ្យារានុធិរៈគ្រប់ប្រងជាទីគោរពស្ការៈប្រិមិត្តជនរំជិតអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទសេងសុផាន់មានកិត្តិយសជាថ្មីម្ដងទៀតវិលមកជួបបងប្អូនប្រិមិត្តអ្នកស្ដាប់តាមរយៈនាទីស្វែងយល់ពីទស្សនៈនយោបាយប្រកបនិយមពីយ
ថ្មីៗដែលកំពុងកើតមានឡើងនៅក្នុងប្រទេសកម្ពុជាយើង
ថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំបាននឹងប្រារព្ធទៅលើវិវត្តថ្មីថ្មីនៃការផ្លាស់ប្តូរនយោបាយក្រៅប្រទេសនៅជំវិញប្រទេសកម្ពុជាយើងហើយនឹងការប្រកាន់យកនយោបាយក្រៅប្រទេសរបស់ថ្នាក់ដឹកនាំរបស់ខ្មែរយើងនៅពេលបច្ចុប្បន្ន ដើម្បីឆ្លងបញ្ចាំងអំពីទស្សនវិជ្ជានៃការផ្លាស់ប្តូរនយោបាយការបរទេសដែលកំពុងតែកើតមានហើយនឹងកើតមានយ៉ាងឆាប់រហ័សនៅពេលខាងមុខនេះគឺកត្តាសំខាន់ដែលធ្វើឲ្យខ្ញុំមានការណាខ្ញុំបាទលើកពីបញ្ហានេះមកព្រោះថាជាការសង្កេតមើលជាក់ស្ដែងនយោបាយរបស់ប្រទេសកម្ពុជាយើងជាបើយើងសិក្សាតាំងពីប្រវត្តិនៃនយោបាយដែលមានការផ្លាស់ប្តូរមកមានការទទួលឥទ្ធិពលពីក្រៅប្រទេសនឹងច្រើនជាងឥទ្ធិពលក្នុងប្រទេសខ្ញុំមានការណាខ
ແລະគឺអន្តពលក្រោយពីសង្គ្រាមត្រជាដែលមានការប្រកួតប្រជែងគ្នារវាងប្លុកប្រចាំប្រទេសនិងបូព៌ាប្រទេសគឺខាងលិចនិងខាងកើតឬក៏រវាងពួកប្រជាធិបតេយ្យហើយនិងរវាងពួកកុម្មុយនីសទាំងកុម្មុយនីសបែបចិនហើយទាំងកុម្មុយនីសបែបរុស្ស៊ី យើងឃើញថាអន្តពលនៃចលនាពិភពលោកនេះបានធ្វើឲ្យមានការរំជើបរំជួលដល់ប្រតិកម្មប្រជាយើងយ៉ាងខ្លាំងដូចជាកត្តាការធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះរាមសីហនុឆ្នាំ1977ហើយការឡើងកាន់កំណាចរបស់ពួកតស៊ូខ្មែរក្រហមទៅនៅក្នុងព្រៃនៅឆ្នាំ1977ប្រាំបំផុលមេសា1977ហើយនឹងការចូលឈានពានរបស់ចក្រពត្តិយួននៅថ្ងៃទី7មករា1977 កត្តាដែលយើងឃើញទាំងអស់នេះគឺប្រទេសកម្ពុជាយើងគ្មានកម្លាំងផ្ទៃក្នុងឡើយក្នុងការទប់ទល់ឥទ្ធិពលដ៏ក្តៅគគុកពីខាងក្រៅហើយទីបំផុតយើងឃើញតែមានដឹកនាំរបស់យើងកំពូលរត់ទៅពឹងប្រទេសនេះរត់ទៅពឹងប្រទេសនោះដើម្បីឲ្យគេចូលមកឆ្កឹះកកាយផ្ទៃក្នុងរបស់ខ្លួនដើម្បីបន្សាក់យសអំណាចរបស់ខ្លួនមួយរយៈពេលខ្លីតែប៉ុណ្ណោះ កត្តានេះបើយើងសិក្សាអំពីប្រវត្តិសាស្ត្រនយោបាយនៃប្រទេសដែលចោះខ្សោយក៏ដូចជាប្រទេសដែលកំពុងតែបាត់បង់នៅសិទ្ធិសេរីភាពបាត់បង់អធិបតេយ្យភាពជំនាញពិភពលោកគឺឆ្លងកាត់នៅវិវត្តនិងបាត់បង់ដោយយើងដូចគ្នាដូចណែមានភាពធូរលុងមានភាពទន់ខ្សោយខាងក្នុងហើយពួកប្រទេសអាមេរិកក៏ដូចជាប្រទេសដែលនៅជិតខាងព្រំដែននឹងដែលគេខ្លាំងក្លាជាងគេចូលមកជិតជ្រែកចូលមកទាញផលប្រយោជន៍ដោយដឹងស្រាប់ហើយនយោបាយការ បរទេសគឺប្រទេសនីមួយៗគេគិតអំពីផលប្រយោជន៍របស់គេទោះបីតែយើងមានអង្គការសហប្រជាជាតិដែលចាត់ទុកថាជាអង្គការក្រៅប្រទេសដែលមាននិន្នាការគិតអំពីផលប្រយោជន៍តិចជាងតំណាងនៃនយោបាយការបរទេសរបស់ប្រទេសដែលជារដ្ឋឯករាជ្យផ្សេងក៏ដោយក៏អង្គការសហប្រជាជាតិរួមមានស្ថិតនៅពីក្រោមសម្ពាធនៃប្រទេសណាម្នាក់ទាំង 5 ដូចគ្នាដែរដូច្នេះបើយើងនិយាយអំពីនយោបាយការបរទេសហើយបើយើងនិយាយអំពីទ្រឹស្ដីសច្ចភាពនិយមដែលហៅថា realism គឺការដែលធ្វើនយោបាយការបរទេសដែលមានប្រសិទ្ធភាពមានភាពរឹងមាំគឺយើងត្រូវយកទ្រឹស្ដីសច្ចភាពនិយមនេះមកប្រើ គឺមានន័យថាប្រទេសនោះត្រូវតែមានស្ថាប័នរឹងមាំមានសាមគ្គីភាពផ្ទៃក្នុងជាតិមានការគោរពនីតិរដ្ឋប្រកបតើយើងធ្វើនយោបាយការបរទេសនោះមានភាពខ្លាំងក្លាហើយប្រទេសផ្សេងៗក៏គេគោរពកោតខ្លាចយើងហើយគេក៏មិនហ៊ានចូលមកជាតិជិតផ្ទៃក្នុងរបស់យើងព្រោះថាផ្ទៃក្នុងជាតិរបស់យើងគឺមានស្ថាប័នឯករាជ្យមានស្ថាប័នរឹងមាំធ្វើការប្រកបដោយវិជ្ជាជីវៈនិងការទទួលខុសត្រូវខ្ពស់ ចំណុចនេះខ្ញុំកាលណាខ្ញុំបាទចង់បញ្ជាក់ហើយបញ្ជាក់ហើយបញ្ជាក់ទៀតនៅក្នុងបទវិភាកន្លងមកថ្មីៗនេះអង្គការសហប្រជាជាតិដែលជួយជុំជ្រែងឲ្យមានការបោះឆ្នោតនៅឆ្នាំ 1993ជាគោលបំណងសំខាន់របស់អង្គការសហប្រជាជាតិគឺការពង្រឹងស្ថាប័នឲ្យមាននីតិរដ្ឋឲ្យមានលទ្ធិប្រជាធិបតេយ្យហើយបដិសន្ធិឡើងនៃរដ្ឋធម្មនុញ្ញដើម្បីឲ្យមានការគោរពពិតប្រាកដ ប៉ុន្តែកន្លងមករហូតមកដល់សប្ដាហ៍នេះយើងដឹងទាំងអស់គ្នាហើយថាតើរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជាដើម្បីជាគ្រឹះក្នុងការពង្រឹងស្ថាប័នរដ្ឋរបស់កម្ពុជាយើងឲ្យក្លាយជាប្រទេសឯករាជ្យមានអធិបតេយ្យភាពពិតប្រាកដនោះតើមានភាពរឹងមាំហើយនៅជាពិសេសគឺក្រោមការដឹកនាំរបស់មេដឹកនាំបច្ចុប្បន្នដែលលោកដឹកនាំមកជាប់38ឆ្នាំហើយតាំងពីឆ្នាំ91មកក៏ច្រើនឆ្នាំហើយតែលោកអ្នកដឹកនាំបច្ចុប្បន្ននេះមានឆន
ហើយហេតុការណ៍ដែលកំពុងតែនឹងកើតឡើងនេះគឺយើងឃើញថាប្រទេសប្រធានាធិបតីរបស់ប្រទេសវៀតណាមកំពុងតែឥឡូវនេះគឺកំពុងតែធ្វើទស្សនកិច្ចនៅប្រទេសចិនគឺកំពុងតែធ្វើទស្សនកិច្ចជួបជាមួយដេងស៊ីផិង
គឺមេដឹកនាំរបស់ប្រទេសកុម្មុយនីសាធារណរដ្ឋវៀតណាមគឺលោកញៀនភូឆុងកំពុងតែធ្វើទស្សនកិច្ចបួនថ្ងៃនៅថ្ងៃព្រហស្បតិ៍សាលមួយថ្ងៃអាទិត្យឬថ្ងៃច័ន្ទដើម្បីវិភាក្សាជាមួយប្រទេសចិនទាក់ទងនឹងពាណិជ្ជកម្មទំនាក់ទំនងពាណិជ្ជកម្មហើយនឹងទាក់ទងនឹងសន្តិសុខផ្សេងៗហើយលោកដឹងស៊ីទីងទីងស៊ីភីងគឺបានបញ្ជាក់ឲ្យច្បាស់យ៉ាងច្បាស់ហើយ បញ្ហាចំនួនសមុទ្ររវាងប្រទេសវៀតណាមនិងប្រទេសចិនគឺជាដំណោះស្រាយទ្វេភាគីតែកន្លងមកយើងឃើញថាប្រទេសវៀតណាមជាយាមឲ្យមានការដោះស្រាយបែបពហុភាគីដោយទាញយកប្រទេសសមាជិកអាស៊ានទៅជាមួយដើម្បីធ្វើការដោះស្រាយហើយនៅពេលនោះគឺមានតែកម្ពុជាទេនៅពេលដែលកម្ពុជាជាម្ចាស់នៃកិច្ចប្រជុំអាស៊ានគឺកម្ពុជាខ្លួនឯងនឹងគឺបានធ្វើបរាជ័យក្នុងការចេញលិខិតប្រកាសអាស៊ានមួយដើម្បីដោះស្រាយបញ្ហាចំនួននៅសមុទ្រចិនហើយកន្លងម
ក៏មានប្រសាសន៍ហេតុអ្វីបានជាមេដឹកនាំប្រទេសដែលចំនួនទេគឺក្នុងនាមសមាគមអាស៊ាននៅក្នុងប្រទេសផ្សេងៗមិនអាចចូលទៅជាជ្រែកនេះជាដំណងដែលចិនចង់បានហើយកម្ពុជាគឺហាក់ដូចជាក្រុមតទៅហិញ្ចិនហើយប្រទេសវៀតណាមពេលនេះគឺបានចូលទៅទស្សនកិច្ចនៅប្រទេសចិនហើយហាក់ដូចជាព្រមព្រៀង ແລະលើអ្វីដែលលោកប្រធានតប្រៃចិនគាត់មានប្រសាសន៍ហេតុអ្វីបានជាមេដឹកនាំប្រទេសវៀតណាមមានការវិវត្តគោលនយោបាយការបរទេសរបស់ខ្លួនគេធ្វើនេះគឺដើម្បីតែប្រយោជន៍របស់ប្រទេសគេឲ្យមានភាពរឹងមាំតែប៉ុណ្ណោះហើយអ្វីដែលធ្វើឲ្យមេដឹកនាំវៀតណាមផ្លាស់គំនិតទៅគ្រប់គ្រងនយោបាយការចរចាបែបទ្វេភាគីជាមួយចិនទាក់ទងនឹងចំនួននៅដែនទឹកនេះអាចជាហេតុផលពីរយ៉ាងដែលយើងសង្កេត គឺទីមួយយើងឃើញថាលោកឌូតាតេដែលជាប្រធានាធិបតីថ្មីរបស់ហ្វីលីពីនតែហ្វីលីពីនក៏ជាអ្នកដែលមានចំនួនដែនទឹកជាមួយចិនដែរហើយក៏ជាអ្នកដាក់ពាក្យបណ្ដឹងទៅតុលាការក្រុងឡាអេដែរតែលោកឌូតាតេដែលទើបតែជាប់ស្នប់ថ្មីគឺមានគោលនយោបាយសម្ដៅទៅរកចិនជាមិត្តជាជាងទៅរកសហរដ្ឋអាមេរិកចំណុចនេះក៏ធ្វើឲ្យវៀតណាមមានការបះជើងបះដៃក្នុងការដោះស្រាយបញ្ហាហើយមួយទៀត คือปัญหาTPPได้ยังหาว่าเทรดพาร์ทเนอร์ชิปแปซิฟิกนึงได้ត្រូវបង្កើតឡើងក្នុងចំនួនលោកបារ៉ាអូបាម៉ាហើយលោកដូណាល់ត្រាំដែលជាប្រធានតប្រៃថ្មីរបស់សហរដ្ឋអាមេរិកបានប្រកាសតាំងពីសម័យរដ្ឋសម្លេងឆ្នោតគឺគាត់នឹងលុបចោលនៅគម្រោងពាណិជ្ជកម្មដ៏ធំមួយនេះហើយមានវៀតណាមជាអ្នកដែលសមាជិកនៅក្នុង TPP ដែរដូច្នេះបើលោកដូណាល់ត្រាំមិនទទួលស្គាល់ហើយបរាជ័យក្នុងការដំណើរការនៃ TPP ក៏ធ្វើឲ្យប្រទេសវៀតណាមបាត់បង់នៅការចូលរួមយុទ្ធសាស្ត្រសេដ្ឋកិច្ចមួយនេះដើម្បីប្រឈមមុខជាមួយចិនដែលអាចទទួលនៅគេហៅថាចំណូលដល់ទៅ 40%នៃចំណូលប្រជាពលរដ្ឋពិភពលោកបើសិនតែគម្រោង ស្ថាប័នកម្ពូលពង្រឹងនីតិរដ្ឋកំចាត់អំពើពុករលួយហើយគេតែងតែបោះជំហានបីបួនជំហាននៅពេលដែលមានការផ្លាស់ប្ដូរពិភពលោកជុំវិញខ្លួនប៉ុន្តែជាយុទ្ធសាស្ត្រនយោបាយការដែលលោកមានភូតចងទៅទស្សនកិច្ចនៅប្រទេសចិនក៏មិនមែនមានន័យថាវៀតណាមបាត់ប្រយោជន៍ដែរព្រោះដោយស្ថានភាពបែបនេះហើយបានជារដ្ឋលេខាធិការគឺសេក្រេតារីអូស្តេតរបស់សហរដ្ឋអាមេរិកគឺលោកចនឃឺរី នឹងធ្វើដំណើរទៅដល់ទីក្រុងហាណូយនៅថ្ងៃសុក្រម្សិលមិញម្សិលមិញនេះដើម្បីជួបពិភាក្សាជាមួយដៃគូរបស់ខ្លួនគឺប្រទេសវៀតណាមដែលសហរដ្ឋអាមេរិកបានជាប់សម្ព័ន្ធមិត្តជាមួយនឹងប្រទេសវៀតណាមកាលពីថ្មីៗនេះក្នុងចំនួនការដឹកនាំរបស់លោកបារ៉ាអូបាម៉ាក្នុងការបញ្ឈប់ភាពប្រឈមមុខដាក់គ្នាជាសត្រូវដែលប្រទេសទាំងពីរនេះធ្លាប់តែប្រហាត់ប្រហារសម្លាប់គ្នាអស់រាប់ម៉ឺនរាប់សែននាក់នៅក្នុងសង្គ្រាមវៀត
ទាំងពីឆ្នាំ2013មកគឺគាត់ដែលមកទេដូច្នេះនៅឆ្នាំ2018នៅថ្ងៃសប្តាហ៍ក្រោយនេះគឺគាត់នឹងមកដូច្នេះជប៉ុនជានាវិនិយោគទុនដ៏ធំមួយហើយក៏ជាដៃគូពាណិជ្ជកម្មដ៏ធំមួយហើយជាសម្ព័ន្ធអំពើដ៏ធំរបស់សហរដ្ឋអាមេរិកតើតែមកពង្រឹងទឹកចិត្តជាមួយវៀតណាមក្នុងការធ្វើម៉េចដើម្បីប្រឈមមុខជាមួយមហាអំណាចចិនហើយដោយយើងដឹងស្រាប់ហើយគឺលោកដូណាល់ត្រាំមាននិន្នាការនយោបាយហាក់ដូចជាប្រឆាំងនឹងចិនន
mọc hãy bàn để dưới kia. Đã cách cả này thuộc ơi, bà tế chân mình cá chua cho bò nhàng khẳng.
នេះគឺជាភូមិសាស្ត្រនយោបាយថ្មីទំនាក់ទំនងថ្មីដែលយើងមើលឃើញហើយសម្រាប់ប្រទេសវៀតណាមដែលជាប្រទេសនៅក្នុងកម្ពុជាហើយតែងតែយកប្រទេសកម្ពុជាជាប្រទេសតូចតាចរបស់ខ្លួនតែតែជាឥទ្ធិពលមកលើប្រទេសកម្ពុជាហើយមើលស្រាលមកលើប្រទេសកម្ពុជាច្រើនចំណុចជាពិសេសគឺចំណុចដែលមេដឹកនាំរបស់ខ្មែរយើងមិនមានឆន្ទៈនយោបាយក្នុងការពង្រឹងស្ថាប័នជាតិប្រទេសវៀតណាមនឹងក៏មើលងាយមើលថោកដែរនៅពេលដែលយើងអត់ពង្រឹងស្
ដែលលើកទៅសើកំពិលមករាថាគេមកជួយរំដោះខ្លួនស្ម័គ្រចិត្តមកជួយខ្លួនរហូតមិនដែលចប់ការដឹងគុណនឹងមិនដែលចប់អស់មួយជីវិតនោះទេចំណុចនេះដែលធ្វើឲ្យប្រទេសវៀតណាមមានការសើចំអស់ហើយមើលងាយមកថោកក៏ដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ព្រោះតែមេដឹកនាំប្រមាណអ្នកនឹងដែលអល់លំទោនឲ្យវៀតណាមនឹងក្នុងពេកហើយចំណុចនេះយើងឆ្ងល់ជាសំណួរគឺនៅពេលដែលថ្នាក់ដឹកនាំកំពូលរបស់ប្រទេសកម្ពុជាបានមានចំហកំត្រូលនយោបាយច
ដែលរដ្ឋាភិបាលកម្ពុជាហាក់ដូចជាយកចិត្តទុកដាក់ការពារជាពិសេសគឺប្រទេសវៀតណាមផ្ដល់មិនដំណងថ្មឲ្យការពារប្រជាជនរបស់ខ្លួនទោះបីខុសច្បាប់ក្តីឬក៏យ៉ាងណាក្តីតែប្រជាជនខ្មែរដែលវៀតណាមចាប់បញ្ជូនមកឬក៏ប្រជាជនកម្ពុជាក្រោមដែលមានសិទ្ធិជាខ្មែរដូចគ្នានោះគឺរដ្ឋាភិបាលខ្មែរមិនដែលហ៊ានយាយអ្វីជាមួយប្រទេសវៀតណាមឡើយអត់ទាល់តែសោះហើយនឹងបញ្ហាជាច្រើនផ្សេងទៀតដូច្នេះជាសំណួរថាត
ហើយខ្ញុំនឹងជួបរួមតាមយោបល់របស់អាបាធិបតីនេះដល់ពេលយើងឃើញលោកប្រធានាធិបតីរបស់វៀតណាមចូលទៅទស្សនកិច្ចនៅចិនហើយមានការចរចាជាទ្វេភាគីបានយើងដឹងថាឧបទ្វីបឥណ្ឌូចិននឹងគ្រាន់តែជាផ្នែកមួយរបស់ចិនក្នុងភូមិសាស្ត្រនយោបាយតែម្ដង នៅពេលដែលចិនគ្រប់គ្រងប្រទេសកម្ពុជាគ្រប់បែបយ៉ាងចិនមិនខ្វល់អំពីការឈ្លានជ្រែករបស់វៀតណាមនៅកម្ពុជាទេនេះជាបញ្ហាដែលចិនធ្វើនេះជាបញ្ហាដែលកម្ពុជាខ្លួនឯងត្រូវតែយល់ហើយត្រូវតែដោះស្រាយបញ្ហាដែលខ្លួនឯងអ្វីដែលយើងមើលឃើញនៅភូមិសាស្ត្រនយោបាយបច្ចុប្បន្ននេះគឺវាមានគ្រោះថ្នាក់ដោយកន្លងមកដូចនោះដែរ ឧទាហរណ៍នៅពេលដែលសហរដ្ឋអាមេរិកបានគ្រប់គ្រងរបបសាធារណរដ្ឋដើម្បីទប់ស្កាត់ឥទ្ធិពលរបស់ចិននិងវៀតណាមនៅក្នុងការធ្វើសង្គ្រាមជាមួយសហរដ្ឋអាមេរិកពេលនោះយើងក៏បង្ហូរឈាមគ្នាយើងមិនតិចដែរហើយនៅពេលដែលក្រោយមកទំនាក់ទំនងរបស់វៀតណាមហើយនិងចិនមានការប្រេះស្រាំក្រោយពីទទួលបានជោគជ័យហើយវៀតណាមត្រឡប់ជាកាត់ផ្ដាច់ទំនាក់ទំនងជាមួយចិនហើយអបកសបរុស្ស៊ីហើយត្រៀមខ្លួនដើម្បីវាយលេបត្បាក់ទឹក
dương có hồ chiếm sắp khi anh đã đào. Nhi cơ là chạy bí hát ca để khi nhóm lực làng thì. Cho sản ca bà chạy bọn, nợ bế đào rõ thay bà để đứng nôm đầy lục như dụ đoàn trời hôm sáng. Bạn nghĩa tà rốt chân dàng khăn, đòi hạ bày đôi chia, các bà nghĩa tà rốt chân, bọn tay bạch đô, hay nâng tùa khuôn, ọp rứt đòi bà tình Việt Nam. Sưu thật ta, phòl bị bạ nâng cạt làng tế sở rạp dương. Tành hà cư viê nâng cạt miên hay nợ bế đào, dương ọt miên sát bàn rọt mùi để rừng mòm. Dương ọt miên sát bàn mùi để tục chật bàn. Sắp thang ngay ní, sát bàn ná để dương tục chật bàn. Dương gọi lệnh mơ, sát bàn tử lạ ca, sát bàn tử mạc sát. กรมประชาธรรมนุญสถาบันรัฐสภาสถาบันปฏิสภาให้นึงกระทรวงกาปีเจียดกระทรวงเซ็งเซ็งจะดำคืออัตตอนเมียนเพียบไอกระดิเพียบในการช่วยกาประกอบโดยวิจิตรเวียยังเป็นยนต์ตะกาดับใบกรบกรงข้อประโยชน์เจียดยังเมียนแต่บุกกลแต่เมียนซึ่งวงแหวนตึกเนียเวียกรรมเจียแต่กรบแบบยางถึงอ่ะโดยเฉพาะเตี่ยโตในการพลัดโดในภูมิสร้างโยบายได้กระโปรงได้เป็นการเมืองในขังมกนี่คือกรรมเจียแต่เรียนโตในเมรีนดับเมียนดับไล่ดับบกลวนดับใบเกิดกู้ซาลังเวงเพื่อกิจการดับใบเจียแต่บัน
ទុកឲ្យប្រជាជនធ្វើដើម្បីតែប្រយោជន៍ដល់ខ្លួនទុកឲ្យប្រជាជនទុកឲ្យជាតិគាត់អាចជាគាត់អុករបស់ខ្លួនឬក៏គាត់ជាឧបករណ៍ដែលខ្លួនយកមកលេងសើចរឿងប្រជាជនកម្ពុជានិងរឿងប្រទេសកម្ពុជាមិនមែនជាឧបករណ៍លេងសើចរបស់អ្នកទេហើយសូមឲ្យបងប្អូនអ្នកស្ដាប់ទាំងអស់ទីរានទីរាក់របស់អង្គយើងពិចារណាទាំងអស់គ្នាគឺមានតែប្រជាជនកម្ពុជាទាំងបួនលាននាក់ទេដែលជាម្ចាស់វាសនារបស់ខ្លួនដែលយើងត្រូវតែយល់ឲ្យប
đàn bọn phía bọc nhóm phía xinh xinh đã cho đặt căn kẻ tầm phố www.sophonsing.info rứ có search nơi khu nông Google đòi sẽ xây thác Cambodia Leadership Skills hay nâng khơi nơi bọn phía xinh xinh bọc nhóm tình ổn hay nâng tạm đàn đồng bây sắc xa chìa và đập bà nhà tình ổn sắp thằng ngày nít nhóm cả nạc nhóm bát xóm cặp phải bằng cùng liên nâng xóm chếp liền xóm ổ bị con nâng xóm ổ con ទស្សនៈបុគ្គលិកអំពីជីវិតលោកអ្នកនាងមនៈស្ដាប់ជាទីមេត្រីតាំងពីឆ្នាំ1975មកឃើញថាមេដឹកនាំផ្នែកជាច្រើននៃបកកាន់អំណាចដែលមួយចំនួនធំធ្លាប់បួសរៀនជាសមណនិស្សិតជាព្រះសង្ឃពោតខ្លួនថាជាអ្នកកាន់ព្រះពុទ្ធសាសនាជាលក្ខក៏ប៉ុន្តែមានការសង្កេតឃើញថាអ្នកទាំងនេះក្នុងនាមជាអ្នកមានអំណាចជាមេដឹកនាំប្រទេសពុំបានធ្វើខ្លួនជាថ្នាក់ដឹកនាំល្អបម្រើប្រជាពលរដ្ឋខ្មែរនៅប្រទេសកម្ពុជាឲ្យបានសុខនិងរុងរឿងស្របតាមធម៌វិន័យព្រះពុទ្ធសាសនាដែលថាបានជួយឲ្យមានដឹកនាំខ្មែរប្រតិបត្តិតាមប្រកបដោយគតិបណ្ឌិតនិងគុណធម៌ដែលផ្ដល់ផលជាវិជ្ជមានពីការឆ្លើយតបចំពោះស្ថានភាពនយោបាយតំបន់និងពិភពលោកដែលប្រែប្រួលពីកុម្មុយនីស្តផ្ដាច់ការមកជារបបប្រជាធិបតេយ្យសេរីពហុបកនោះទេព្រះតេជគុណបណ្ឌិតហុកសវណ្ណប្រជាអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរីអាលនៃប្រទេសកាណាដាមានធរណីការបញ្យលក្បោះក្បាយអំពីករណីនេះតលេខអាត្មាសូមអធិប្បាយអំពីធម៌មួយធម៌នឹងជ្រើសតិចតាមយកមកអធិប្បាយដើម្បីប្រៀបធៀបមកអនុយោបាយខ្មែរយកធម៌នឹងមកប្រៀបមកតាមប្រពៃណីរបស់ប្រទេសសាមួយមួយទៅអត់ត្រូវហើយយកមកទៅចាក់ដែលសពសម័យពួកខ្មែរក្រហមគុំនៃខ្មែរក្រហមយោធោប្រដេកសម្បត្តិធោនេះយោប្រៀបទៅខុសរឿងពួកពេលអាចនឹងផ្សេងគ្នាប្រដេកសម្បត្តិធោតែថាធោកើតឡើងព្រោះអាស្រ័យហេតុគឺហើយម្យ៉ាងទៀតថាបច្ចយាការធោប្រែថាធោកើតឡើងព្រោះអាស្រ័យបច្ច័យប្រដេកសម្បត្តិធោនេះហើយតែប្រពោសប្រសិទ្ធោពិចារណាមុនប្រាដំជាអនុលោមបណ្ដោយនឹងដែលឡោមបញ្ច្រាស់ក្នុងខណ្ឌ5ដោយអវិជ្ជាកើតមានដល់លើសង្ខារជាដើមនឹងបញ្ច្រាស់ខាងចុងថាសរីរនិងមរណៈកើតមានព្រោះមានជាតិជាបច្ច័យរហូតបានប្រាស់ជាពុទ្ធវិចារណាធម៌នោះធម៌ហេតុបច្ច័យនេះសំខាន់ណាស់ដែលព្រះលោកយកមកប្រៀបធៀបការប្រែប្រួលរបស់ប្រវត្តិសាស្ត្រក្នុងសង្គមមនុស្សតើត្រឹមត្រូវទេដើម្បីចាក់សម្បុបាទធម៌ធម៌កើតឡើងក៏អាស្រ័យហេតុមានអត្តន័យដោយសង្ខេបពីប្រការគឺរបស់នេះមានរបស់នោះក៏មានដែរពីទាំងហោពេរបស់នេះកើតឡើងរបស់នោះក៏កើតឡើងដែរពីអ្នកសុបាទោពីទាំងឧបបច្ចតិរបស់នេះរលត់របស់នោះក៏រលត់ដែរពីមាសៈនិរោធោពីទាំងនិរុចតិគឺផលមួយកើតឡើងព្រោះមានហេតុរបស់វាហើយផលនោះធ្វើជាហេតុម្ដងសម្រាប់បង្កើតផលមួយជាបន្តទៅទៀតមានរហូតដល់12ប្រការដូចជាវណ្ណមណ្ឌលមួយស្ពកជាប់គ្នាជាបន្តធម៌ជាហេតុបច្ច័យបន្តគ្នាគឺអវិជ្ជាសង្ខារវិញ្ញាណនាមរូបសលាយតនៈភាសៈវេទនាបញ្ហាឧបាទានភពជាតិសរីរមរណៈអ្វីដែលហៅថាអវិជ្ជាតាមគម្ពីរមជ្ឈមណ្ឌលកាយនិយាយថាការមិនស្គាល់ទុក្ខការមិនស្គាល់ហេតុបណ្ដាលឲ្យកើតទុក្ខមិនស្គាល់ការរងរបួសទុក្ខមិនស្គាល់ផ្លូវប្រតិបត្តិទៅកាន់ការរងរបួសទុក្ខមានពិខុទាំងឡាយនេះហើយតតថាគតហៅថាអវិជ្ជាអវិជ្ជាពុំមានទឹកដីធ្វើខ្ចូលទេអវិជ្ជាជានាមធម៌គឺចិត្តតែពុំដឹងឬពុំស្គាល់នៅសច្ចធម៌នេះឯងកាលណាមានការពុំដឹងនៅលើសង្ខារគឺចេតនារូបអំណរផ្លូវចិត្តឬចលនាផ្លូវចិត្តនៅក្នុងលោកជាហេ
ប្រវត្តិសាស្ត្រអាចប្រែប្រួលបែបនោះចំពោះពួកគុំមនុស្ស
ប្រដាច់គុណបណ្ឌិតហុកសវណ្ណប្រចៅអតិកាវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរីអាល់នៃប្រទេសកាណាដាដែលប្រអង្គបានបញ្ជូនក្បោះក្បាយអំពីអវត្តរបស់ប្រពុតចំពោះមេដឹកនាំខ្មែរគ្រប់រូបនៅពេលនេះស្នាវិជិសិមអិនសូមថ្លែងអំណរគុណប្រដាច់គុណនិងសូមក្រាបថ្វាយបង្គំលា មុននឹងវិទ្យុ CMN បញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំនៅសរមនិងសហការីទាំងអស់របស់យើងខ្ញុំសូមជូនពរសូមឲ្យលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់សូមឲ្យប្រកបតែនឹងពុទ្ធពរគឺអាយុវណ្ណៈសុខៈពលៈនិងបដិពីអ្នកកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណ ក្រុមសមាជិកនៃវិទ្យុ CMN សូមថ្លែងអំណរគុណដល់ជ្រើសជ្រើសចំពោះលោកអ្នកនាងសប្បុរសជនទាំងអស់គ្រប់ទិសទីដែលបាននឹងបន្តផ្តល់វិភាគទានជាថវិកាសម្ភារៈនិងជាកម្លាំងកាយចិត្តមតិយោបល់ជួយជ្រោមជ្រែងដល់កម្មវិធីផ្សាយប្រចាំថ្ងៃរបស់យើងខ្ញុំឲ្យកាន់តែល្អប្រសើរដើម្បីជាប្រយោជន៍រួមជួយដល់ប្រជាជាតិខ្មែរ